ក្រុមគ្រួសារនិងមិត្តភ័ក្តិរៀបចំពិធីបុណ្យសពសម្រាប់អ្នកដែលត្រូវបានសម្លាប់នៅមីយ៉ាន់ម៉ានៅថ្ងៃដែលមានការសម្លាប់បាតុករច្រើនបំផុតចាប់តាំងពីមានការតវ៉ាប្រឆាំងនឹងរដ្ឋប្រហារយោធាមក ពលិបានរកឃើញគ្រឿងផ្ទុះនៅក្នុងការវាយឆ្មក់មួយនៅក្នុងទីក្រុងបេកាស៊ីដែលពាក់ព័ន្ធនឹងការវាយប្រហារអត្តឃាតកាលពីថ្ងៃអាទិត្យទៅលើវិហារមួយនៅលើកោះស៊ូឡាវេស៊ីក្នុងប្រទេសឥណ្ឌូនេស៊ីក្រុមមន្ត្រីថាមនុស្សជាង900នាក់មកពីភូមិនៅក្បែររោងចក្រចម្រាញ់ប្រេងភើតាមីណាបាឡុងកាន់ក្នុងខេត្តវេស្តជាវ៉ានៃប្រទេសឥណ្ឌូនេស៊ីត្រូវបានជម្លៀសចេញបន្ទាប់ពីមានអគ្គីភ័យដ៏ធំមួយតាមិន ចិនស្វាគមន៍ទស្សនកិច្ចរបស់តំណាងអង្គការសហប្រជាជាតិទៅកាន់តំបន់ស៊ីនជាងតែបដិសេធចំពោះគោលបំណងនៃទស្សនកិច្ចនេះដែលជាការស៊ើបអង្កេតមួយដោយមានការសន្និដ្ឋានថាចិនមានកំហុស